ដោយឡែកអភិបាលរងស្រុកប្រាសាទបាឡាំងបានចាផ្ដល់ជូននៅវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុជាង900បានជូនដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងឃុំសាលាវិស័យប្រជាពលរដ្ឋរស់នៅក្នុងស្រុកប្រាសាទបាឡាំងនៃខេត្តកំពង់ធំទទួលបានបាជាវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុចំនួន1013ក្បាលដីនិង972បានផ្ដល់ជូនដោយលោកកុងកេងអភិបាលរងស្រុកប្រាសាទបាឡាំងនិងលោកជិនហ៊ុនប្រធានក្រុមប្រឹក្សាឃុំសាលាវិស័យនាថ្ងៃទី6ខែតុលាឆ្នាំ2022នៅក្នុងភូមិបោះវែងឃុំសាលាវិស័យស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំលោកកុងកេងបានលើកឡើងថាវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុនេះគឺជាប្រភេទប័ណ្ណថ្មីសម្រាប់ scan រកចតនន័យម្ចាស់អចលនវត្ថុនៅលើប្រព័ន្ធគ្រប់គ្រងរបស់ក្រសួងដែនដីនគរូបនីយកម្មនិងសំណង់លោកបន្តថាវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុនេះពិតជាមានតម្លៃណាស់ដែលជាទ្រព្យសម្បត្តិកម្មសិទ្ធិរបស់យើងចា៎ហើយសូមរក្សាទុកឲ្យបានល្អចា៎សូមកុំលក់ដូរត្រូវចេះប្រមូលផលពីដីធ្លីរបស់យើងទៅតាមរដូវកាលនៃការបង្កបង្កើនផលពីព្រោះដីមិនអាចកើតឡើងវិញបានទេប៉ុន្តែមនុស្សចាកជារៀងរាល់ថ្ងៃគឺទុកសម្រាប់ចែកជូនកូនចៅចំនួនក្រោយលោកជិនហ៊ុនប្រធានក្រុមប្រឹក្សាឃុំសាលាក្រៅបានកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងនិងសហការរវាងលោកប្រធានសរិយោដីនិងមន្ត្រីសរិយោដីទាំងអស់ដែលបានខិតខំបំពេញទូនាទីភារកិច្ចចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធជូនដល់បងប្អូននៅក្នុងឃុំសាលាវិស័យបានចំនួន6ភូមិដោយមិនគិតពីការលំបាកដូចជារដូវភ្លៀងរដូវទឹកជំនន់នៅក្នុងអំឡុងពេល COVID-19 កំពុងតែផ្ទុះជាដើមហើយជាពិសេសពាក់ព័ន្ធនឹងការប្រមូលទិន្នន័យនិងឯកសារផ្សេងៗដែលជាផលវិបាកដោយសារតែប្រជាពលរដ្ឋជាមួយចំនួនមិនយល់ច្បាស់អំពីការចុះបញ្ជីដីធ្លីលក្ខណៈជាប្រព័ន្ធដែលម្ចាស់ដីមួយចំនួនក្រៅនៅក្នុងស្រុកឆ្ងាយនិងបងប្អូនជានៅក្នុងមូលដ្ឋានមួយចំនួនបានធ្វើចំណាក់ស្រុក